ឯកឧត្តមប្រសិទ្ធិខុនអបញ្ញរមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជានៅប្រតិភិដ្ឋនីទីម្ភៃខែមករាឆ្នាំ2022បានជួបពិភាក្សាធ្វើភាគីជាមួយឯកឧត្តមប៊ុយថាញ់សឿនរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាពីថ្ងៃទី15ទី20ខែមករាឆ្នាំ2022 ក្នុងឱកាសនៃដំណើរទស្សនកិច្ចនេះអាចារ្យដំបុយថាញ់សឿនអញ្ជើញជួបសម្ដែងការគួរសមដាច់ដោយឡែកពីគ្នាចំពោះសម្ដេចវិបុលសេនាភិក្តីសាយឈុំប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជំនួបធ្វើភាគីនៃឱកាសនេះដើម្បីពិភាក្សាអំពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការធ្វើភាគីនិងនៅក្នុងតំបន់ ខណៈដែលឆ្នាំ2022គឺជាឆ្នាំរំលឹកខួបអនុស្សាវរីយ៍លើកទី55នៃការបង្កើតទំនាក់ទំនងការទូតនិងជាឆ្នាំមិត្តភាពកម្ពុជាវៀតណាម2007ដំណើរទស្សនកិច្ចផ្លូវការរបស់អាយ៉ាដាំប៊ុយថាញ់សឿនមកកាន់កម្ពុជានិងបន្តពង្រឹងនិងធ្វើឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតនៅទំនាក់ទំនងទ្វេភាគីដែលត្រូវបានកសាងឡើងដោយឆោតលើស្មារតីមិត្តភាពជាប្រពៃណីភាពជាអ្នកជិតខាងល្អ និងកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងវៀតណាមដើម្បីផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជនទាំងពីរ កិច្ចប្រជុំរដ្ឋមន្ត្រីទេសចរអាស៊ានបូក3ចិនជប៉ុននិងកូរ៉េលើកទី21 តាមទម្រង់ Hybrid ដោយផ្ទាល់និងតាមវីដេអូ Conference បានរៀបចំឡើងនៅក្រុងព្រះសីហនុ ដឹកនាំដោយឯកឧត្តមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជានិងសហប្រធានលោកយុនវូអូអនុរដ្ឋមន្ត្រីក្រសួងវប្បធម៌និងកីឡាកូរ៉េកិច្ចប្រជុំនេះមានការចូលរួមពីថ្នាក់ដឹកនាំមន្ត្រីទេសចរអាស៊ានថ្នាក់រដ្ឋមន្ត្រីទេសចរចិនជប៉ុននិងកូរ៉េអគ្គលេខាធិការអាស៊ានមុនឆៈមណ្ឌលអាស៊ានចិនជប៉ុននិងកូរ៉េថ្នាក់ដឹកនាំក្រសួងទេសចរក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិ ដែលមានសមាជិកប្រមាណ100នាក់រដ្ឋមន្ត្រីទេសចរអាស៊ានបូក3បានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការធ្លាក់ចុះទេសចរអន្តរជាតិប្រមាណ 81.5% នៅឆ្នាំ 2020 ដែលបានធ្វើផលប៉ះពាល់ដល់ការងាររាប់លាននាក់ដោយសារការបិទអាជីវកម្មការរឹតបន្ទឹងការធ្វើដំណើរជាដើមរដ្ឋមន្ត្រីទេសចរអាស៊ានបូក3បានសម្ដែងការកោតសរសើរចំពោះកម្ពុជាដែលធ្វើឲ្យវេទិកាទេសចរអាស៊ាន កើតមានឡើងដោយផ្ទាល់នៅលើទឹកដីព្រះសីហនុក្នុងស្ថានភាពនៃការរីករាលដាល ជំងឺ COVID-19 និងក្នុងការដឹកនាំរៀបចំគោលការណ៍ណែនាំអាស៊ានស្ដីពីសុវត្ថិភាពនិងអនាម័យសម្រាប់អ្នកបម្រើការងារនិងសហគមន៍ក្នុងឧស្សាហកម្មទេសចរនិងឡាបែលអាស៊ានភាពកក់ក្ដៅនិងសុវត្ថិភាពនៅចំពោះមុខស្ថានភាពដ៏លំបាកនេះ រដ្ឋមន្ត្រីទេសចរអាស៊ានបូក3បានស្វាគមន៍ដល់ការចាប់ផ្ដើមនៃការបើកទេសចរអាស៊ានឡើងវិញនិងបដិញ្ញាពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសអាស៊ានបូក3ចិនជប៉ុននិងកូរ៉េឲ្យកាន់តែរឹងមាំថែមទៀតដើម្បីពិនិត្យលទ្ធភាពជំរុញទេសចរក្នុងប្រទេសអាស៊ានបូក3ដោយតម្កល់សុវត្ថិភាពនិងសុខុមាលភាពរបស់ទេសចរជាចម្បង រដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំទេសចរអាស៊ានរួមនឹងអគ្គលេខាធិការអាស៊ានបានរួមគ្នាប្រកាសបើកទេសចរឡើងវិញចេញពីខេត្តព្រះសីហនុក្នុងចក្ខុវិស័យលើការស្ដារសេដ្ឋកិច្ចសង្គមអាស៊ានឡើងវិញការប្រកាសបើកទេសចរនេះដោយឈលលើគោលការណ៍រួមមានមួយចាប់ផ្ដើមបើកទេសចរផ្ទៃក្នុងអាស៊ានធ្វើឲ្យចេញជារូបរាងនៅច្រកធ្វើដំណើរអាស៊ាននិងបង្កើតនូវការវាក់សាំងឌីជីថល ពីកំណត់វ៉ាក់សាំងការពារជំងឺកូវីដ-19ជាគន្លឹះក្នុងការសម្រេចបាននូវភាពស្មោះសហគមន៍ចំពោះទៅការដំណើរការចង្វាក់ឧស្សាហកម្មទេសចរឡើងវិញ៣ជំរុញលើកទឹកចិត្តការរស់នៅក្នុងគន្លងប្រកបដោយភាពថ្មីស្របតាមវិធានសុខាភិបាលនិងស្តង់ដារប្រតិបត្តិនៃប្រទេសសមាជិកនីមួយៗ៤ធានាឲ្យបានថាសេវាកម្មនិងធុរកិច្ចទេសចរដំណើរការដោយអនុលោមតាមគោលការណ៍អាស៊ានស្តីពីអនាម័យនិងសុវត្ថិភាពសម្រាប់អ្នកជំនាញទេសចរនិងសហគមន៍ ៥ជំរុញភាពជឿជាក់និងទំនុកចិត្តតាមរយៈការលើកទឹកចិត្តដល់ប្រតិបត្តិករនិងអ្នកផ្ដល់សេវាកម្មទេសចរទាំងអស់ក្នុងតំបន់អាស៊ាន
នេះឱកាសនេះអាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរក៏បានប្រកាសដាក់ឲ្យប្រើប្រាស់ logo ទេសចរអាស៊ានថ្មី New Asian Tourist logo និងតាមការធ្វើដំណើរប្រកបដោយសុវត្ថិភាព Asian Step Travel Stamp Safe and Warm ដែលជាផ្នែកមួយនៃផែនការស្តារវិស័យទេសចរឡើងវិញ ក្រុមប្រឹក្សាផ្សព្វផ្សាយទេសចរម៉ាឡេស៊ីហៅកថាទូរីសឹមម៉ាឡេស៊ីបានចូលរួមផ្សព្វផ្សាយអំពីគោលដៅទេសចរសុវត្ថិភាពក្នុងប្រទេសរបស់ខ្លួននៅក្នុងឱកាសវេទិកាទេសចរអាស៊ានលើកទី40ឆ្នាំ2022នៅខេត្តកសែនុប្រទេសកម្ពុជាដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី16ដល់ថ្ងៃទី22ខែមករាឆ្នាំ2022ក្នុងនោះម៉ាឡេស៊ីបានរៀបចំតង់ពិព័រណ៍មួយនៅក្នុងសាលធំនៃសណ្ឋាគារឆ្នេរសុខាជាមួយនឹងការចូលរួមផ្ស
ពិសេសជាមួយនឹងភ្នាក់ងារទេសចរនៅថ្ងៃទី15ខែមករាដើម្បីជំរុញឲ្យមានការគាំទ្រពីសមាភាពរបស់ខ្លួនក្នុងការលើកកម្ពស់គោលដៅទេសចរម៉ាឡេស៊ីឲ្យនាំមកគេនឹងគោលដៅសុវត្ថិភាពនៅក្នុងតំបន់អាស៊ីអាគ្នេយ៍កិច្ចប្រជុំនេះក៏មានតួនាទីធ្វើបច្ចុប្បន្នភាពដៃគូអំពីស្ថានភាពចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីក៏ដូចជាផលិតផលទេសចរនិងការអភិវឌ្ឍផងដែរ ការចូលរួមរបស់ទេសចរម៉ាឡេស៊ីនៅក្នុងព្រឹត្តិការណ៍ ATI ឆ្នាំ2022គឺមានគោលបំណងផ្តល់ជូនអ្នកជំនាញលើឧស្សាហកម្មទេសចរមកពីជុំវិញតំបន់អាស៊ីអាគ្នេយ៍ដើម្បីទទួលបានព័ត៌មានចុងក្រោយអំពីការធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីពិសេសបន្ទាប់ពីការប្រកាសនាពេលថ្មីៗនេះអំពីកិច្ចប្រជុំទេសចរអន្តរជាតិដំបូងគេរបស់ម៉ាឡេស៊ីទៅកាន់ទីក្រុងឡាំងកាវីដែលបានបើកទ្វារនៅថ្ងៃទី15ខែវិច្ឆិកាឆ្នា
nâng vật thua, Malaysia bàn đã đăng thái, bà tế Malaysia bàn liệp chăm tì tăng, lăng cà ví, chìa cô đau sở vật tập hiếp, xâm rắp tựa phíu tì chọn tựa chiệt. Phíu tì chọn tựa chiệt đã chọn tựa tết xin nè, bà tế Malaysia chỉ lực đồng bốn tư, cho rôm tết xin nè có lăng cà ví rồi dạ bê bà bì thường ngày muốn sân bằng tòa bì, hốt rồi dạ bê bà bì thường ngày ní, hai khám miên phụ tục chùm ngư COVID-19 phíu tì chọn tiếng nút, nâng át chanh đa cầm sàn bàn tù tên bà tế Malaysia đau sở vật tập hiếp. វគ្គបណ្ដុះបណ្ដាលស្ដីពីគោលការណ៍គ្រឹះនៃទីផ្សារនិងការគ្រប់គ្រងហិរញ្ញវត្ថុសម្រាប់សហគមន៍កសិកម្មក្រោមក្របខណ្ឌកម្មវិធីជំរុញផលិតកម្មស្រូវនិងការនាំចេញអង្គរបានរៀបចំឡើងនៅខេត្តកំពង់ធំវគ្គបណ្ដុះបណ្ដាលនេះរៀបចំឡើងក្នុងគោលបំណងផ្ដល់ជូនដល់ថ្នាក់ដឹកនាំនិងសមាជិកសហគមន៍កសិកម្មនៅចំណេះដឹងនិងគោលគំនិតពាក់ព័ន្ធនិងគោលការណ៍គ្រឹះនៃទីផ្សារនិងការគ្រប់គ្រងហិរញ្ញវត្ថុ ដើម្បីពង្រឹងសមត្ថភាពក្នុងប្រតិបត្តិការមុខជំនួញដ៏សមស្របនិងប្រកបដោយប្រសិទ្ធភាពតាមរយៈការធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធទីផ្សារនិងប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុរបស់សហគមន៍កសិកម្មគណៈអធិបតីបានបញ្ជាក់ថាតាមរយៈវគ្គបណ្ដុះបណ្ដាលនេះកសិករក៏ដូចជាសហគមន៍កសិកម្មនឹងទទួលបានឱកាសក្នុងការរៀនសូត្រចែករំលែកបទពិសោធន៍ល្អៗនិងភាពជោគជ័យពីគ្នាទៅវិញទៅមកការផ្សព្វផ្សាយផលិតកម្មកសិកម្មនិងការគ
ាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដើម្បីស្វែងយល់បន្ថែមអំពីលក្ខខណ្ឌតម្រូវការនានាក្នុងការទទួលបានឥណទានសម្រាប់ពង្រីកអាជីវកម្មរបស់ខ្លួនលោករស្រីទូតទេសចរព័ត៌មានជាតិចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិគណៈនេះនឹងខ្ញុំនៅក្រុមការងារសូមអគុណសូមជម្រាបលា